អូខេសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មេរៀនរៀន IT ខ្មែរអញ្ចឹងមេរៀនមួយនេះខ្ញុំបង្ហាញពី technique មួយសម្រាប់អ្នកដែលកាន់ server ណាserver ហ្នឹងគឺខ្ញុំបញ្ជាក់គឺទៅលើពពួក Windows Server Windows Server គឺអ្នកទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នបន្តិចនៅពេលដែលអ្នកទាំងអស់គ្នាកាន់ Windows Server ដោយសារអីដោយសារ Windows Server វាប្រឈមជាមួយនឹងការវាយប្រហារឬក៏ការចូលហ្នឹងវាហានិភ័យខ្ពស់បើសិនជាអ្នកទាំងអស់គ្នាអត់បានប្រុងប្រយ័ត្នទៅលើចំណុចទាំងម៉ាម៉ាហ្នឹងអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញពីរបៀបក្នុងការធ្វើឲ្យ Windows Server របស់អ្នកទាំងអស់គ្នាមានសុវត្ថិភាពបន្ថែមណាឆ្លងទៅតាមរយៈបទពិសោធន៍ហើយបញ្ជាក់ដែរខ្ញុំបើក course FortiGate នៅថ្ងៃទី3ខែ5ឆ្នាំ2025នេះថ្ងៃសៅរ៍អាទិត្យមួយថ្ងៃ1ម៉ោងអញ្ចឹងថ្ងៃសៅរ៍យើងរៀន3 4ហើយថ្ងៃអាទិត្យយើងរៀន10 11អញ្ចឹងមួយថ្ងៃ1ម៉ោងតម្លៃ$60ណាយើងរៀនរយៈពេលខ្ទង់3ខែទៅតាមអ្វីដែលគ្នាយើងអាចចាប់បានអូខេអញ្ចឹងយើងវាយមកកាន់ទៅលើ security Windows Server អញ្ចឹងនៅក្នុងនេះជាធម្មតាអ្នកទាំងអស់គ្នាកាន់ Windows Server ពេលខ្លះអ្នកទាំងអស់គ្នាអត់បានចាប់អារម្មណ៍ទេអ្នកទាំងអស់គ្នាធ្វើម៉េចឲ្យតែ Windows របស់អ្នកទាំងអស់គ្នាអាប់ដើរធម្មតាគឺគិតថាអូខេប៉ុន្តែអ្នកទាំងអស់គ្នាអត់បានចាប់អារម្មណ៍ថាតើ switch មួយណា feature មួយណាដែលអ្នកទាំងអស់គ្នាគួរប្រើប្រាស់គួរ enable អូខេអញ្ចឹងដើម្បីសុវត្ថិភាពទៅលើ Windows Server អ្នកទាំងអស់គ្នាត្រូវណា install necessary role ពាក្យថា role ហើយនិង feature មានន័យថា option ណាដែលសំខាន់ចាំ install បើ option ណាដែលអត់ចាំបាច់ទេកុំតម្លើងវាឧទាហរណ៍ថាអ្នកទាំងអស់គ្នាប្រើប្រាស់ត្រឹម Windows Server សម្រាប់ save file ទេអ្នកទាំងអស់គ្នាអត់ចាំបាច់ទៅតម្លើង service IIS service AD service អីផ្សេងទៀតណាអូខេទី2តកតងជាមួយនឹងការដែលអ្នកទាំងអស់គ្នាត្រូវ strong password ពាក្យថា strong password គឺសំដៅទៅលើ password របស់អ្នកទាំងអស់គ្នាត្រូវតែមានភាពស្មុគស្មាញអ្នកទាំងអស់គ្នាមិនអាចទៅប្រើ ABC 1 2 3 4 5 6 7ឬក៏អក្សរ P add default password ណាដែលគ្នាយើងតែងតែប្រើហ្នឹង P សញ្ញា add double S W O R D ហ្នឹងគឺសុទ្ធតែជា password ដែលគេដឹងទូទៅហើយគេនឹងងាយចូលទៅកាន់ Windows Server របស់យើងអូខេការចូលតាមរយៈ Windows Server វាចូលតាមរយៈ IP address ឬក៏ទៅតាម software ដែលយើងតម្លើងនៅក្នុង server របស់យើងអូខេទី3 rename administrator account អញ្ចឹងកន្លែងនេះក៏វាជាចំណុចមួយដែលជួយបន្ថែមទៅលើសុវត្ថិភាពក្នុងការដែលអ្នកនរគ្នា log in ណាជាធម្មតាការ attack ការទូស្ទាយទៅលើ user របស់អ្នកនរគ្នាវាទូស្ទាយទៅលើ default user ទៅធម្មតាវាមានពាក្យ administrator ណាអ្នកនរគ្នាចឹងអ្នកនរគ្នាអាចបង្កើត user ថ្មី set វាជា super admin ដូចគ្នាហើយ disable ឬក៏ដាក់ password ឲ្យខ្លាំងក៏បានដែរអត់បញ្ហាទេកន្លែងនេះគឺអ្នកនរគ្នាគេ recommend មកឲ្យយើង rename ណាឬក៏យើងបង្កើតថ្មីមួយអូខេអញ្ចឹងក្នុងនេះដែរខ្ញុំមាន lab មួយដែរខ្ញុំនឹងបង្ហាញអ្នកនរគ្នាបន្ទាប់ពីខ្ញុំបញ្យល់ទៅលើចំណុចទាំងអស់ disable guest account ណា default guest account ក៏វាមានដែរនៅក្នុងនេះអញ្ចឹងអាណា account ណាដែលមិនចាំបាច់ក្នុងការ log in ទៅលើ server របស់អ្នកនរគ្នា disable វាចោល configure user control access ណា account control អូខេតើតើជាមួយកន្លែងប្រមាណនេះគឺតើតើសុទ្ធតែជាមួយនឹង user account ទេអូខេអឺលេខ6គឺជាចំណុចមួយដែលអ្នកទាំងគ្នាគួរតែបារម្ភគួរតែពិនិត្យមើលឡើងវិញទៅលើ enable and configure Windows Firewall ជាធម្មតាជាយើងជាពិសេសអ្នក IT ថ្មីគ្នាយើងគាត់អាចនឹងធ្វើប្រហែសឬក៏គាត់គិតថាអូនៅពេលដែលអ្នកទាំងគ្នាចង់ ping ឬក៏ចង់ access ទៅកាន់ Windows Server អ្នកទាំងគ្នាតែងតែបិទ Windows Firewall Windows Firewall នៅលើ Windows Server វាជួយយើងបានច្រើនណាអ្នកទាំងគ្នាវាជា security default ចេញពីក្រុមហ៊ុន Microsoft មកដែលវា build ចូលទៅក្នុង Windows Server ស្រេចអញ្ចឹងបើសិនជាអ្នកនរគ្នា disable ឬក៏បិទវាចោលអញ្ចឹងវាស្មើនឹង server របស់អ្នកនរគ្នាអត់មានប្រព័ន្ធសុវត្ថិភាពជួយមកតង់ទៀតទេអូខេបញ្ជាក់សម្រាប់ Windows Firewall គឺសំខាន់ហើយអញ្ចឹងនៅពេលដែលអ្នកនរគ្នាថាចុះបងបើសិនជាករណីថាខ្ញុំចង់អឺអាចឲ្យ ping ឬក៏ remote ចូលទៅកាន់ Windows Server ឬក៏ access file ឬបានអូខេនៅក្នុងនោះវាមានកន្លែង allow គឺគេហៅថា advanced security ហើយនឹងការ allow ទៅលើ
port អីផ្សេងៗគឺនៅក្នុងនឹងទាំងអស់អូខេលេខ7 security secure remote desktop RDP ណា RDP មកពីថា remote desktop ជាធម្មតា port remote desktop យើង3389ណាអ្នកនរគ្នាអញ្ចឹង port ហ្នឹងជាធម្មតាយើងនៅពេលដែលយើង remote desktop ចូលទៅកាន់ server របស់យើងប្រើ port នេះ port នេះយកបាច់ໄວក៏បានដែរវាចូលទៅ automatic ទេអូខេអញ្ចឹង remote desktop គឺជាមុខងារមួយសម្រាប់ឲ្យយើង remote ចូលទៅកាន់ Windows Server របស់យើងពីកុំព្យូទ័រ IT របស់យើងចូលទៅកាន់ server ដើម្បីធ្វើការ configure អីផ្សេងៗដោយឡែកបើសិនជាអ្នកទាំងអស់គ្នាអត់បានធ្វើការផ្លាស់ប្ដូរ remote desktop ទេពួក attacker ឬក៏ backdoor software មិនមែនពាក្យថា backdoor software គឺជា software មួយដែលបង្កប់នៅក្នុង software crack ដែលត្រូវបានអ្នកទាំងអស់គ្នាយកមកតម្លើងឲ្យ client ឬក៏ user របស់យើងឬក៏ម៉ាស៊ីនយើងផ្ទាល់ហ្នឹងតម្លើងឲ្យវាធ្វើការ remote attack ឬក៏ព្យាយាម attack ចូលទៅកាន់ server របស់យើងតាមរយៈ remote desktop អញ្ចឹង remote desktop បើយើងអត់ប្រើអត់ដូរ port វាទេច្បាស់ជាពួកនឹងវាព្យាយាមចូលណាព្យាយាមចូលប៉ុន្តែចូលមិនបានទេឲ្យយើងដាក់ password ថ្មីគាត់ថាវាអាក្រក់មើលហើយណាមួយវាជាចំណុចមួយដែលយើងគួរតែពិចារណាក្នុងការដូរមុននឹងដូរអ្នកនរគ្នាត្រូវប្រយ័ត្នដែរ note port ឲ្យច្បាស់បើសិនជាអ្នកនរគ្នាភ្លេច remote desktop ក៏វាជាបញ្ហាដែរអូខេ patch and update ណាចឹងជាធម្មតា Windows Server បើសិនជាអ្នកនរគ្នាប្រើសម្រាប់ក្រុមហ៊ុនខ្ញុំជឿថាគួរតែប្រើ license ព្រោះអី license អត់ថ្លៃទេណាអ្នកនរគ្នា license ខ្ទង់វាយថា4-500ចុះប្រហែល key ហ្នឹងចឹងវាអត់ថ្លៃទេ data អ្នកនរគ្នាថ្លៃជាងណាអូខេ update ឲ្យទៀងប៉ុន្តែមុន update ក៏ត្រូវមាន backup មានអីទៀងដែរណាព្រោះអីយើងមិនប្រកាសថានៅពេលដែល Windows យើង update start up ឡើងវិញដើរស្រួលឬក៏អត់មានបញ្ហាណាប្រយ័ត្នកន្លែងហ្នឹងអឺលេខ9 endpoint protection ពាក្យថា endpoint protection សំដៅទៅលើការដែលអ្នកទាំងអស់គ្នាតម្លើង third party antivirus មានន័យថាតម្លើង antivirus អាច ESET Kaspersky Trend Micro ឬក៏ពពួក antivirus អីផ្សេងៗទៀតដែលវាអាច support ជាមួយនឹង Windows Server ដើម្បីជួយ protect server របស់អ្នកទាំងអស់គ្នាពីការវាយប្រហារណាមួយម្តងទៀតណាអញ្ចឹង antivirus វាជួយបានច្រើនដូចគ្នាអូខេអូខេលេខ10 auditing and monitoring អញ្ចឹងលេខ10ហ្នឹងគឺសំខាន់អ្នកនរគ្នាជាធម្មតាមួយអាទិត្យឬក៏2-3ថ្ងៃអ្នកនរគ្នាគួរតែចូលទៅកាន់ server ដើម្បីធ្វើការមើលពិនិត្យមើលទៅលើ log ណា log setting តើ server របស់អ្នកនរគ្នាមានបញ្ហាខុសប្រក្រតីអីអត់ណាអូខេយើងពិបាកមុនយើងសំណុកយើងស្រួលណាបើយើងព្យាយាម server មួយខែពីរខែឬក៏មួយឆ្នាំយកដែលហ៊ានចូលអីសោះនៅពេលដែលមានបញ្ហាគឺអ្នកនរគ្នានឹងពិបាកអូខេអញ្ចឹងខ្ញុំ stop sharing ខ្ញុំអូខេតោះអញ្ចឹងអ្នកនរគ្នាខ្ញុំចូលទៅកាន់ខ្ញុំ share ឲ្យដល់ទៀតអញ្ចឹងយើងចូលទៅកាន់ lab របស់យើង lab របស់យើងខ្ញុំមាន VMware មួយអូខេដែលខ្ញុំបាន build អញ្ចឹង Windows Server របស់ខ្ញុំអូខេខ្ញុំសាកចូលសិនខ្ញុំខានប្រើយូរហើយអញ្ចឹងនេះគឺជា Windows Server របស់ខ្ញុំវាដូច Windows 10ទេដូចជាខ្ញុំប្រើ2000ប្រហែលនេះខ្ញុំមើលសិនអឺអូខេ AD1 អូខេ Windows Server របស់ខ្ញុំ2022 version 21.82ណាអូខេជាងជាធម្មតាអ្នកនរគ្នាចូលទៅពិនិត្យមើលកន្លែង server role and feature ជាងជាធម្មតាអ្នកនរគ្នាចុចអាកន្លែង Windows ដូច Windows 10អញ្ចឹងណាអ្នកនរគ្នាមើលមានពាក្យថា server manager ឬក៏ server manager យ៉ាយើងចុចកន្លែងនេះមកជាធម្មតាវាមាន service role អីផ្សេងៗដែលអ្នកនរគ្នាត្រូវតម្លើងចឹងគេចឹងសវិសទាំងអស់នេះគឺជាសវិសដែលយើងត្រូវប្រើសវិសណាដែលយើងប្រើយើងត្រូវតម្លើងវាមកវាលូតឡើងនេះវាមាន app ហើយប៉ុន្តែបើសិនជាសវិសនេះឧទាហរណ៍ថា IIS សវិស web server ខ្ញុំអត់ចង់ប្រើទេខ្ញុំត្រូវ remove វាចោលទៅឬក៏ខ្ញុំអត់តម្លើងវាពីដំបូងនៅមកធ្ងន់ server ហើយវាអាចមានបញ្ហាដល់ server ដែរបើសិនជាយើងកាន់តែយើងធ្វើបញ្ហាមួយចឹងយើង remove ចោលទៅណាចឹងកន្លែងនេះគឺវាមាន add remove feature ផ្សេងៗណាអូខេចឹងមួយទៀតយើងបង្ហាញអានេះគឺតកតងជាមួយនឹងអឺនេះ install only necessary ណាដូចខ្ញុំបញ្យល់មិញគឺតកតងជាមួយនឹង
អឺ role ណាដែលចាំបាច់ចាំតឡើងមិនណាអត់ចាំបាច់អត់ចាំបាច់តឡើងទេណាអូខេអញ្ចឹងមួយទៀតតទៅជាមួយនឹង strong password policy អញ្ចឹងជាធម្មតាដើម្បី set password នៅក្នុង user របស់យើង Windows Server admin អ្នកនរគ្នាចូលកន្លែង Windows តោះមកអ្នកនរគ្នារកពាក្យថា Windows Administrative Tool កន្លែងនេះគឺស្រួលណាអូខេអញ្ចឹងអ្នកនរគ្នាមើលកន្លែងនេះមាន Computer Management ដូច Windows 10អញ្ចឹងណាអូខេយើងចុចកន្លែងនេះមកចឹងកន្លែងនេះ Windows 10វាមានuser មានអីប៉ុន្តែនៅក្នុង Windows Server វាអត់មាននៅ user មកនៅក្នុងនោះទេអ្នកនរគ្នាត្រូវរកនៅក្នុងអឺដោយសារខ្ញុំបានតម្លើង Active Directory ខ្ញុំអាចមករកនៅក្នុងអឺ built-in domain controllers គេចាំតិច administrative នេះអ្នកនរគ្នាអាចដាក់ password ឲ្យ strong តិចមកណាដាក់ឲ្យ strong តិចមកអូខេជាធម្មតាបើសិនជាករណីអ្នកនរគ្នាបានតម្លើងអីទេអ្នកនរគ្នាមាន AD មានអីទេមកមើលនៅក្នុងនេះមកណាមកមើលដូចមិញហ្នឹងវាអត់នេះទេវារបស់ខ្ញុំជាធម្មតាដោយសារខ្ញុំតម្លើង AD អញ្ចឹង user របស់ខ្ញុំត្រូវរត់ចូលទៅក្នុង AD ឲ្យហើយណាអូខេអញ្ចឹងព័ត៌មាននៅនៅកន្លែងនេះជា shortcut ដែលអ្នកនរគ្នាអាចមើលពិនិត្យបានអូខេ ជាងនៅក្នុងនេះវាមាន task schedule មាន event view មានអីណាអ្នកនរគ្នាអាចមើលនៅលើ Windows Server របស់អ្នកនរគ្នាតើlock អីវាមានអីមានបញ្ហាអីអត់ណា security អ្នកនរគ្នាចុចមកឃើញមានទេអូខេនេះ audit security តើទៅជាមួយនឹងការប្រើប្រាស់តើ Windows Server យើងវាមានបញ្ហាខុសប្រក្រតីអីអត់យើងមកមើលនៅក្នុង security មាន system អីផ្សេងៗអូខេអឺ អូខេ strong password administrative account អញ្ចឹងយើងអាចបង្កើត account ថ្មីឬក៏ disable account ចាស់ក៏បានដែរអូខេតើតើជាមួយមួយទៀតអ្នកនរគ្នាកន្លែង enable configure window firewall with even advanced security អញ្ចឹងកន្លែងនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាដែរតើតើជាមួយនឹងកន្លែងនេះអញ្ចឹងតើតើជាមួយនឹងការដែលអ្នកនរគ្នាទៅបិទ window firewall ឆាវៗវាមិនមែនជាអឺប្រយោជន៍ល្អទេវាមិនជាចំណុចល្អទេសម្រាប់អ្នកនរគ្នាអ្នកនរគ្នាចង់បិទ Windows Firewall អ្នកនរគ្នាចូលកន្លែងនេះណាអូខេហើយរកពាក្យថា Windows Firewall អូខេអូខេចឹងខ្ញុំសាកបើកនេះបិទឆាវដូចគ្នាណាអានេះខ្ញុំ testing ទេអ្នកនរគ្នាអាចបើកវាមកហើយចង់ allow on app through Windows Firewall កន្លែងនេះអ្នកនរគ្នាអាច allow បានចឹងកន្លែងនេះគឺអ្នកនរគ្នាចង់ allow share file allow remote desktop អីនៅក្នុងនេះទាំងអស់អ្នកនរគ្នាអឺដូចខ្ញុំ remote desktop ខ្ញុំ allow ទាំង domain ទាំង private public មានន័យថាទាំង IP នៅក្នុងក្រុមហ៊ុនឬក៏នៅក្នុង LAN របស់យើងក៏យើងអាច remote ចូល server នឹងបានដែរហើយវាមាន remote shutdown យើងអាចអូខេយើងអាច enable ចូលក៏បានដែរគេ tick វាមកណាអត់អីទេហើយមួយទៀតខ្ញុំចុចអូខេហើយករណីថាអ្នកនរគ្នាចង់ allow port អ្នកនរគ្នាចុចកន្លែង advanced setting advanced setting វានឹង load នៅកន្លែង inbound outbound ណាថាចង់ allow port ណាមួយណានេះគឺជាកន្លែងដែលអ្នកនរគ្នាត្រូវត allow អញ្ចឹងអ្នកនរគ្នាខ្ញុំបញ្ជាក់ទៀតនៅពេលដែល server អ្នកនរគ្នាអាប់ឬក៏ធ្វើសម្រាប់ company អត់ recommend ឲ្យបិទ Windows Firewall ឆៅទេណាប្រយ័ត្នអញ្ចឹងចង់ឧទាហរណ៍យើងចង់ allow inbound ណាចេញចូល port ណាមួយចេញចូលគឺនៅក្នុង inbound outbound ណាអូខេអញ្ចឹង port អ្នកនរគ្នា select port អូខេហើយដាក់មកបើសិនជា port មាន port មួយណា specific កន្លែងហ្នឹងមកណាហ្នឹងតើតងជាមួយនឹងការ low សូមកុំទៅបិទឆៅសោះណាអូខេsecure remote desktop ជាធម្មតាខ្ញុំអាច remote ចូលទៅកាន់ server របស់ខ្ញុំដោយសារ server របស់ខ្ញុំ91.141ណា IP អូខេចឹងខ្ញុំសាកចូលទៅអានេះគឺ default remote desktop គឺ3389គឺវាអត់ចាំបាច់ port ទេអញ្ចឹងយើងអាចចូលទៅកាន់បាន automatic ណា
អូខេអញ្ចឹងខ្ញុំអាចចូលទៅកាន់ server របស់ខ្ញុំនៅពេលដែលខ្ញុំចូលអញ្ចឹងខ្ញុំអាចមើលឃើញអីបានអីបានអញ្ចឹងដើម្បី protect ទៅលើការ remote ផ្ដេសផ្ដាសឬក៏ដែលអ្នកនរគ្នាអាចដឹងថាអឺវាជាចំណុចគ្រោះថ្នាក់សម្រាប់អ្នកនរគ្នាអាចចូលទៅបិទ remote desktop បានតាមរយៈនេះខ្ញុំមានជា link មួយអ្នកនរគ្នាចូលកន្លែងអRegedit ណាយើងទៅ disable បិទវាណាchange port វាខ្ញុំសាកទៅមើលសិនខ្ញុំចូលតាមគេទៅខ្ញុំអត់ចាំទេអូខេអញ្ចឹងខ្ញុំវាយអឺ France Regedit ណាអ្នកនរគ្នាអូខេខ្ញុំចូលបានហើយតោះមកខ្ញុំយកពាក្យថា H key local machine H key local machine ខ្ញុំចូលទៅមើលតើវាមានដូចគ្នាអត់ណាខ្ញុំមើលតើមកអ្នកនរគ្នារកពាក្យថា current control set អូខេ control set តើមកនៅ control terminal control terminal អឺអូខេខ្ញុំរកមកពាក្យហ្នឹងសិនតើវាមានអត់ណា terminal server ហើយជាមួយនេះ terminal server win station win station RDP អូខេនេះ RDP TCP ណាអ្នកនរគ្នាអូខេទៅមក find port number អឺ RDP TCP អញ្ចឹងយើងរក port អឺខ្ញុំបើកឲ្យធំតិច3389នេះជា port របស់វា3389 default port អ្នកនរគ្នាអាចធ្វើការផ្លាស់ប្ដូរទៅ port ណាមួយណាធ្វើការផ្លាស់ប្ដូរខ្ញុំមើលសិនខ្ញុំមើលសុំមើល link តិចសិនខ្លាចខុស find port number port អញ្ចឹងយើង search រកពាក្យ port number អូខេយ៉ានេះឯង port number តោះមកអ្នកនរគ្នាចុចកន្លែង decimal មកអញ្ចឹងឧទាហរណ៍ថាខ្ញុំត្រូវការផ្លាស់ប្ដូរទៅ port ណាផ្សេងមួយអ្នកនរគ្នាដូរទៅកុំព្យាយាមប្រើ default port ជាធម្មតា attacker ឬក៏backdoor software ដែលយើងតម្លើង software crack អីវាដឹងហើយណា default port ដាក់ទៅពងហ្មងអញ្ចឹងខ្ញុំធ្វើការ3390ណាអូខេអញ្ចឹង remote desktop នឹងច្បាស់ជាដាច់ហើយអញ្ចឹងខ្ញុំត្រូវ remote ចូលលើកមុនលើកក្រោយទៀតហើយជាខ្ញុំត្រូវ restart ណាខ្ញុំ restart វានឹងដែរហើយតោះមកអ្នកនរគ្នាវាយ3390មកគឺវានឹងចូលហើយណាអូខេដោយសារអីខ្ញុំអត់ត្រូវបាន restart វា restart ដែរហើយកន្លែងហ្នឹងណាអូខេ close restart server អូខេតើវា restart វានឹងដែរហើយណាអូខេខ្ញុំមក restart វានឹងយូរអឺយ៉ា Windows Update ក៏សំខាន់ដែរអង់ទីវីរុសគឺអ្នកនរគ្នាត្រូវទៅឡើងនៅពេលដែលអ្នកនរគ្នាធ្វើនៅលើ server ណាអូខេជាងខ្ញុំចូលផ្ទាល់ខ្ញុំចូលទៅ server ម្ដងទៀតអូខេហើយខ្ញុំចូលទៅកាន់ server ខ្ញុំអត់តាម restart ទេច្បាស់ទេអញ្ចឹង Windows Update អត់មានអីទេអ្នកនរគ្នាធ្វើការ update ឲ្យទៀងមកក៏ថាដូចខ្ញុំប្រាប់អញ្ចឹងអ្នកនរគ្នាកន្លែង Windows Update មុននឹង update វាច្បាស់ជាប្រាប់យើងបើ Windows វាខុសពី Windows 10 Windows 11ណា server ខុសពីវាអត់បង្ខំយើងឲ្យ update ភ្លាមទេយើងចុច install បើសិនជាយើងអត់ install អត់ update ក៏បញ្ហាដែរគេថាវាអាចនឹង take risk នៅពេលដែលអ្នកនរគ្នា update គឺវាអាចនឹងពេលខ្លះ blue screen ពេលយើង start មកវិញក៏ថាបានដែរអញ្ចឹងទៅវិធីសាស្ត្រគឺអ្នកនរគ្នាត្រូវមាន backup ហើយត្រូវ make sure ថានៅពេលដែលអ្នកនរគ្នា update ម្ដងពេលអត់មានម៉ោងធ្វើការអានោះអាចទៅរួចណាអូខេអញ្ចឹងមេរៀនមួយនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់ធ្វើការចែករំលែកដល់អ្នកទាំងអស់គ្នាទៅលើ Windows Server ណាធ្វើម៉េចឲ្យមានសុវត្ថិភាពហើយវាអាចមានចំណុចផ្សេងទៀតប៉ុន្តែអ្នកទាំងអស់គ្នាអាច research បន្ថែមណាអូខេអញ្ចឹងវគ្គ FortiGate ខ្ញុំបើកខែក្រោយណាថ្ងៃ3អ្នកដែលចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបានណាអរគុណច្រើន